បាទសូមជម្រាបសួរពុកម៉ែបងប្អូនបាទអាក្រោយខ្នងខ្ញុំនេះបងប្អូនដឹងទេគឺជាសាលប្រជុំរបស់សាលាឃុំសែបដែលស្ថិតនៅក្នុងស្រុកកំពង់ត្រឡាចខេត្តកំពង់ឆ្នាំងយើង បាទបើតាមលោកមេឃុំបញ្ជាក់ប្រាប់ថាចំណាយថវិកាប្រហែល80លានទៅ100លាន បាទបើគិតជាដុល្លារ20000ដុល្លារទៅ25000ដុល្លារគឺស្អាតគឺស្តង់ដារបាទសាលប្រជុំនេះធំណាស់ បាទ100នាក់200នាក់អត់ចៀតទេបងប្អូន បាទនេះទីធ្លាសាលាឃុំបាទបាទលោកប្រឹងប្រែងណាលោកហោសរិទ្ធលោកឡើងមកជាមេឃុំលោកបានធ្វើអឺរោងដាក់ឡានម៉ូតូមួយយ៉ាងធំស្រស់ស្អាតហើយថែមថ្នាំលាបថ្នាំលាបអីសាលាឃុំនេះហើយជាពិសេសកំពុងតែធ្វើនេះបាទថ្ងៃនេះថ្ងៃទី20ខែវិច្ឆិកាឆ្នាំ2025បាទអរគុណដល់លោកមេឃុំអរគុណអាជ្ញាធរគ្រប់ជាន់ថ្នាក់ ដែលបានប្រឹងប្រែងយកចិត្តទុកដាក់ដើម្បីអឺអឺធ្វើកន្លែងសាលប្រជុំរៀបចំហេតុនាសម្ព័ន្ធផ្សេងផ្សេងៗនៅក្នុងឃុំដើម្បីសេវាបម្រើប្រជាពលរដ្ឋបានល្អបាទសេវាសាធារណៈអរគុណជម្រាបលា។